ហេតុអីត្រូវបង្ខំខ្លួនឯងឲ្យនៅក្នុងលូម្លេះអូមើលគេក៏បានមែននិយាយដើមគេអត់បានមែនតិទៀនគេអត់បានមែនរិះគន់គេអត់បានមែនខឹងគេអត់បានមែនអន់ចិត្តអត់បានមែនតូចចិត្តអត់បានមែន Yes អត់បាន Yes អត់បានកំពុះខ្លួនខ្ញុំខ្ញុំមិនអាចខឹងនៅពេលដែលខឹងត្រូវទាញខ្លួនឯងអត់ទាន់ថាអូពេលនេះខ្ញុំខឹងហ៎នៅពេលខ្ញុំអន់ចិត្តខ្ញុំត្រូវដឹងខ្លួនឯងដឹងអ្នកខ្លះដឹងខ្ញុំដឹងខ្លួនឯងថាខ្ញុំមិនអាចអន់ចិត្តបានអន់ចិត្តឲ្យអ្នកប្រៀបដូចខ្លួនអ្នកជាជញ្ជីងមួយនៅរូបភាពតាមម៉ែរួយណោះចូលអ្នក imagine image មានន័យថាមโนឬអា image ប្រែថាម៉េចដឹងហើយឃើញរូបភាពខ្លួនយើងជាជញ្ជីងមួយនៅកណ្ដាលមកខាងនេះភាពជោគជ័យលុយមកខាងនេះភាពទុកសោកលំបាកអូហូអត់មាន iPad អត់មាន iPad ត្រូវទៅសេឲ្យមើលទុកសោកលំបាកតោកយ៉ាចំពោះខ្ញុំខ្ញុំធ្វើជាជញ្ជីងដែលថ្លឹងដល់ល្អបំផុតព្រោះអីនៅពេលដែលអ្នកបែរទៅរកភាពលំបាកមានន័យថាវាគូនឹងទុកសោកខឹងទោសៈមោហៈចំណែននិន្ទាឈ្នានេះអ្នកនឹងទៅបន្ថែមទម្ងន់នៅខាងទុកសោកលំបាកឬដែលយើងហៅថាធ្លាក់ផ្លូវធ្លាក់ផ្លូវស្មើនឹងធ្លាក់លុយក្នុងហោប៉ៅឬបាត់លុយក្នុងហោប៉ៅឡើងផ្លូវឡើង flow ស្មើនឹងលុយក្នុងហោប៉ៅអ្នកវាឡើងអ្នកត្រូវនឹងសូននឹងឲ្យបានលុយនឹងហូរចូលមកអ្នកឥតកណនាជាពិសេសបងប្អូនដែលមានអាជីវកម្មជាពិសេសបងប្អូនដែលរកស៊ីមកដល់ហ្វាប្រចាំផ្លូវអ្នកដឹងអត់ថាជីវិតអ្នកស្ថិតនៅក្នុងការការអីប្រូក្រាមដួងចិត្តឡាយនេះយកយកមកពី course ដាស់ចិត្តនិមិត្តគោលដៅនេះអញ្ចឹងឯនេះខ្ញុំនឹងឲ្យ key អ្នកយកទៅ workshop នៅផ្ទះនៅចុងម៉ោងបើសិនជាអ្នកដើរទៅមុខជារាល់ថ្ងៃដោយមិនមានការប្រូក្រាមដួងចិត្តរបស់អ្នកអ្នកនឹងដើរហួសផ្លូវព្រោះដួងចិត្តអត់មានភ្នែកដួងចិត្តដើរទៅតាមអារម្មណ៍របស់អ្នកអ្នកដឹងអត់មួយថ្ងៃខ្ញុំត្រូវកំងឬប្រូក្រាមដួងចិត្តខ្ញុំប្រហែលដងហេតុអីមនុស្សអ្នកទាំងអស់គ្នាទៅមើលអាចារ្យបណ្ឌិតអាចារ្យបណ្ឌិត10ឆ្នាំមុនក្មេងចាស់ជាង10ឆ្នាំឥឡូវអាចារ្យបណ្ឌិតអាចារ្យបណ្ឌិតប្រាប់ថាបើអ្នកចង់ក្មេងអ្នកនឹងប្រូក្រាមកោសិកាអ្នករហូតដល់ខ្លាយជាក្មេងហើយអានេះខ្លៃអាចារ្យបណ្ឌិត10ឆ្នាំមុនចាស់ជាងឥឡូវឥឡូវក្មេងជាង10ឆ្នាំមុនបើកភ្នែកមកពឹងអ្នកត្រូវមានហ្វាយដួងចិត្តរបស់អ្នកឯងអ្នកណាគេត្រង់ហ្នឹងអ្នកត្រូវមានហ្វាយដួងចិត្តរបស់អ្នកឯងត្រូវមានហ្វាបំភ្លឺដោយសំឡេងទាំងមានទាំងលឺសំឡេងនិងអត់សំឡេងមុននឹងខ្ញុំខ្លាចជារាជនីច្បាប់ស្រុកទាញគ្រាន់តែខ្ញុំនឹករាល់ថ្ងៃគឺខ្ញុំជារាជនីច្បាប់ស្រុកទាញចែកលេខមនុស្សរួមលោកប្រូក្រាមសាំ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 អ្នកដឹងអត់ទម្រាំខ្ញុំចូលកន្លែងនេះបានខ្ញុំត្រូវប្រូក្រាមខ្លួនឯងមកប្រហែលដោយប្រាប់ខ្លួនឯងថានៅពេលដែលខ្ញុំចែករំលែកចក្រវាលនឹងជូនឬ connect ខ្លួនឯងជាមួយនឹងចក្រវាលរហូតដល់មានមេរៀនគ្រាន់តែចេញមកពឹបខ្ញុំមានមេរៀនចែករំលែកដោយខ្ញុំមិនចាំបាច់ទៅស្រាវជ្រាវឬសិក្សាពីមុនមុនចេញចែករំលែកត្រូវស្រាវជ្រាវសិក្សាឥឡូវអត់ទេចង់ចេញខ្ញុំប្រាប់ខ្លួនឯងខ្ញុំប្រាប់រាល់ថ្ងៃមុនខ្ញុំចេញ live ឬពេលណាក៏ដោយការប្រាប់គឺជាការប្រូក្រាមដួងចិត្តរបស់អ្នកព្រោះពេលនិយាយតែមានសម្លេងនិងអត់សម្លេងដួងចិត្តអ្នកទទួលស្ដាប់ដឹងឮទាំងអស់ថានៅពេលដែលបរិញ្ញាចែករំលែក idea នឹងមកព័ត៌មាននឹងមកហ្វឹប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 ហើយវាដូចអ្វីដែលយើងគិតអត់ខុសវាដូចអ្វីដែលយើងគិតដូចអ្វីដែលយើងនិយាយប្រាប់ខ្លួនឯងសាំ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 រហូតដល់កោសិការាងកាយមួយនេះវាទទួលយកខួរក្បាលនេះវាទទួលយកថា OK ឲ្យតែអ្នកឯងចេញ live ពឹបដូចថ្ងៃហ្នឹងចឹង content អង្គុយផាត់មុខមើលមេឃមើលផ្កាយនឹកអត់ទាន់ឃើញតែខ្ញុំប្រាប់ខ្លួនឯងថានេះពេលទៅសេ caption ហ្នឹងតែនឹកឃើញដាក់ទៅហើយទៅចេញមកជីវិតស្ថិតនៅលើការប្រូក្រាមអ្នកណាក៏ដោយបើអ្នកគឺជាអ្នកប្រូក្រាមដ៏អស្ចារ្យអ្នកនឹងឈ្នះអស់គ្រប់យ៉ាងនៅក្នុងលោកនេះមិនថាខ្លួនអ្នកកូនអ្នកប្តីអ្នកខ្ញុំបានបរៀនខមួយដែលមានឈ្មោះថាភាសាចក្រវាលអ្នកចូលទៅអ្នកនឹងច្បាស់មកអ្នកចង់ប្រូក្រាមកូនអ្នកឲ្យកូនអ្នករៀនបកែឬអ្នកចង់ប្រូក្រាមប្តីអ្នកឲ្យខ្លាចជាប្តីម្នាក់ដ៏ល្អដែលមិនដូចមុនឬអ្នកចង់ប្រូក្រាមប្តីអ្នកឲ្យវាចាប់លើសមុនការរអ៊ូមិនមែនជាការប្រូក្រាមហើយប្តីអនេះចោលណានេះជើដល់ម៉ែដល់អឺនឹងមានន័យថាអ្នកកំពុងតែប្រូក្រាមប្តីអ្នកឲ្យដេញអ្នកឲ្យដេញគាត់ឲ្យរត់តែផឹកលឿនតាមតែបើសិនជាអ្នកចង់ឲ្យប្តីអ្នកល្អបងចាបងជាប្តីល្អថ្ងៃនេះមកលឿនណាបងបងឥឡូវនៅផ្ទះជាងមុនប្រូក្រាមតែមានសម្លេងគេលឺហើយនឹងប្រូក្រាមក្នុងចិត្តខ្លួនឯងរហូតខ្លួនឯងជឿថាប្តីអ្នកនឹងល្អគ្រប់យ៉ាងហេតុការស្ថានភាពរបស់អ្នកនឹងផ្លាស់ប្ដូរតាមការជឿរបស់អ្នកជឿទៅប្រូក្រាមកូនសំណប់ចិត្តទៅប្រូក្រាមកូនកូនបកែកូនឆ្លាតនិយាយមកកូនមកទាំងមានសម្លេងនៅក្នុងចិត្តរបស់អ្នកពេលឃើញកូនកូនខ្ញុំកែខ្លួនខ្ញុំឆ្លាតកូននឹងតាមកលងធွာកូនខ្ញុំរៀនបកែកណិតបកែលេខបកែស្អីនិយាយមកខ្ញុំសូមឲ្យអ្នកធ្វើត្រឹមតែ90ថ្ងៃអ្នកនឹងទទួលលទ្ធផលនេះហ៊ានធានា Oh my god អ្នកដតីនៅតែប្រូក្រាមខ្លួនបានចុះខ្លួនយើងអ្នកចង់មានសុខភាពដ៏ល្អរឹងមាំចូលអ្នកនិយាយជាមួយខ្លួនឯងសាំសាំទាំងយប់ថ្ងៃដេកដើរឈរអង្គុយឬបើសិនជាអ្នកគឺជាមនុស្សដែលខ្លាចមនុស្សដែលខ្លាចគេចូលអ្នកនិយាយប្រាប់ថាខ្ញុំគឺជាមនុស្សក្លាហានខ្ញុំទៅណាទីណាក៏ខ្ញុំក្លាហានហ៊ាននិយាយហ៊ានស្ដីទៅរកអ្នកដតីខ្ញុំគឺជាមនុស្សដែលទៅដល់ណាមានតែអ្នកស្រឡាញ់ភាពក្លាហានរបស់ខ្ញុំទៅដល់ទីណាក៏គេចូលចិត្តគេស្រឡាញ់ខ្ញុំក្លាហាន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 ខ្ញុំជាមនុស្សដែលរុះរាយរាក់ទាក់ សាកមើលណប់ចាត់តើអ្នកនឹងក្លាហានជាងមុនឬអត់លបងមួយម៉ែរួយទេ100ស៊ីមរៀលទេអត់យកលុយទេខ្ញុំឲ្យលុយវិញនេះហើយគឺជាហ្វាបំភ្លឺផ្លូវដោយការប្រូក្រាមខ្លួនអ្នកនៅអ្វីដែលអ្នកចង់ខ្លាចជាមុននឹងខ្លាចជានារីដែលកូនកូនប្រាប់ថាខ្ញុំជានារីអស្ចារ្យខ្ញុំប្រូក្រាមខ្លួនឯងមកឆ្អែតហើយខ្ញុំគឺជាស្ត្រីដ៏អស្ចារ្យគឺជាពិសេសគឺជា hero ប្រចាំតកូលទាំងតែមិនទាន់មានលុយខ្ញុំនិយាយប្រាប់ខ្លួនឯងចឹងសាំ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 ដដែលដែលសាំសាំដដែលដែលសាំសាំដដែលដែលរហូតដល់ពេញកោសិការបស់ខ្ញុំវាជឿអស់ពីចិត្តថាខ្ញុំគឺជា hero ប្រចាំតកូលគឺជាច្បាប់ស្រូបទាញម្ចាស់ក្រុមហ៊ុនដ៏ល្អដែលមើលថែតំណាងបានល្អអស់ពីចិត្តណាអ្នកណាមើលមិនល្អរឿងរបស់អ្នកខ្ញុំអត់តម្រូវចិត្តឯងម្នាក់ពីរនាក់ខ្ញុំតម្រូវចិត្តមនុស្សរាប់ម៉ឺននាក់ចឹងអ្នកចង់ខ្លាចជាអ្វីឬខ្ញុំប្រាប់ឲ្យតើបើសិនជាអ្នកចង់មានផ្លូវដោះស្រាយរឿងមួយហ្នឹងអ្នកជួបស្ថានភាពហេតុការណ៍នៅក្នុងជីវិតអ្នកចូលអ្នកប្រាប់ថាបើសិនជាអ្នកចង់បានផ្លូវរឿងនេះនឹងមានផ្លូវឲ្យដោះស្រាយខ្ញុំនឹងរកដំណោះស្រាយឃើញខ្ញុំនឹងឃើញផ្លូវដែលដោះស្រាយបានយ៉ាងល្អនឹកឃើញរឿងរ៉ាវស្ថានភាពហេតុការណ៍ដែលកើតឡើងក្នុងជីវិតប្រាប់ពាក្យហ្នឹងនឹកឃើញពេលណានិយាយពាក្យហ្នឹងនឹកឃើញពាក្យណានិយាយពេលហ្នឹងនឹកឃើញនឹកឃើញនឹកឃើញនិយាយមួយសន្ទុះក្រោយមកស្ថានភាពហេតុការណ៍នឹងអ្នកមាន idea ពីងវ៉ាចំពោះចេញមកខ្ញុំនិយាយរឿងមួយដ៏អស្ចារ្យដ៏អភិនិហាកើតឡើងមិនអភិនិហាហ្មងទេខ្ញុំធ្វើ promotion កត់លេខទូរស័ព្ទខ្ញុំតែងតែមានកូនចិត្តថាថ្ងៃណាមួយខ្ញុំនឹងធ្វើ promotion ដោយមិនបាច់កត់លេខតែទាំងពេលហ្នឹងខ្ញុំរកផ្លូវគ្រប់ផ្លូវណាក៏រកឃើញហើយមានកូនខ្ញុំម្នាក់មកប្រាប់អ្នកគ្រូម៉ាដាមស៊ីណាគាត់តែងតែជឿថានៅពេលដែលខ្ញុំចង់ធ្វើអីខ្ញុំនឹងមានផ្លូវធ្វើហ្នឹងគាត់ប្រាប់ថាម៉ែកូនជឿថាម៉ែប៉ាកែអស្ចារ្យម៉ែនឹងរកផ្លូវឃើញអ្នកទាំងអស់គ្នារយៈពេលកន្លះឆ្នាំបានខ្ញុំរកកលឺឃើញរយៈពេលកន្លះឆ្នាំបានខ្ញុំរកកលឺឃើញដោយសារអីដំបូងខ្ញុំអត់ជឿព្រោះខ្ញុំធ្វើ promotion មករយៈពេលយូរខែដំបូងខ្ញុំអត់ទាន់ជឿតែនៅពេលដែលខ្ញុំលឺកូនខ្ញុំទៅនិយាយជាមួយខ្ញុំប្រហែលជា4ខែមុន3 4ខែមុនខ្ញុំចាប់ផ្ដើមយកពាក្យហ្នឹងមកគិតថាអេខ្លាចខ្ញុំកំងបានគ្រប់យ៉ាងដែរអញចង់ធ្វើអីក៏ធ្វើបានដែរអានេះនិយាយមួយខ្លួនឯងមិនមែននិយាយមួយអ្នកទាំងអស់គ្នាអ្នកម្ដាយបើកូនចង់បោះបំណុលឆាប់រួចកូនចង់តើព្រមកូនប្រាប់ខ្លួនឯងយ៉ាងម៉េចជីវិតនឹងមានសេរីភាពគ្រប់យ៉ាងនឹងរលូនជីវិតស្ដុកស្ដំលាហើយបងណកូនឯងទៅមើលមិនមែនមកអង្គុយប្រាប់ថាអស់បំណុលអស់បំណុល no ជីវិតនេះខ្ញុំនឹងមានសេរីភាពរឿងលុយកាក់ភាសាចក្រវាឡអត់អាចនិយាយប្រៀបថាបំណុលបានទេតែនៅពេលដែលឥឡូវសុបសុបសុបចាំខ្ញុំនិយាយប្រាប់កូនស្តុបពាក្យហ្នឹងទុកមិនសិនណាបើស្ដាប់មិនស្រួលវាទៅជាការល្មីល្មើភើជើអូខេខ្ញុំនិយាយរឿងតសិនចាំតិចខ្ញុំនិយាយរឿងបំណុលហ្នឹងបន្តមកទៀតស្ថានភាពវាចេះតែនាំទៅខ្ញុំមកប្រាប់ខ្លួនឯងថាហុយវាពិបាកការកត់លេខកត់អីវាញ៉ៃញ៉ៃតំណាងខ្លះដែលថាកេងប្រវ័នដោយការកត់លេខអីញ៉ៃញ៉ៃមកទៀតខ្ញុំក៏តែងខ្ញុំមកក្រោយខ្ញុំប្រាប់មកពេលនឹកឃើញដល់ខ្ញុំនឹងរកផ្លូវចេញនឹកឃើញដល់ខ្ញុំនឹងរកផ្លូវចេញហើយនឹកដល់តែពាក្យកូនខ្ញុំថាម៉ែឯងរកចេញម៉ែឯងធ្វើអីក៏ចេញបន្តមកទៀតមិនប្រហែលខ្ញុំក៏រកផ្លូវឃើញហើយខ្ញុំត្រឡប់មកគិតចំជីវិតនេះវាអស្ចារ្យមែនខ្ញុំចង់បានអ្វីវាដូចបំណងប្រាថ្នាតែលុះត្រាតែខ្លួនខ្ញុំជឿថាអ្វីដែលខ្ញុំនិយាយហ្នឹងវានឹងខ្លាយជាការពិតទៅស្ថានភាពហេតុការណ៍វានឹងដើរត្រសងមកឲ្យយើងឃើញអ្នកចង់ដោះបំណុលអូខេអ្នកត្រូវជឿសិនថាខ្លួនអ្នកនឹងមានសេរីភាពអ្នកនឹងមិនជំពាក់អ្នកណាទៀតក្នុងចិត្តអ្នកបន្ទាប់មកទៀតគឺអ្វីដែលនាំអ្នកទៅហ្វាដែលបំភ្លឺអ្នកគឺធ្វើមិនឲ្យអស់បំណុលគឺវាត្រូវមានផ្លូវមកផ្លូវទៅគ្រប់យ៉ាងវាមានហេតុនិងផលរបស់វាអ្នកចង់អស់បំណុលតែអ្នកអត់ប្រឹងរកស៊ីផងអ្នកចង់អស់បំណុលអ្នកអត់រកអាជីពដែលអាចមានបាន No you get អ្នកចង់អស់បំណុលអ្នកស៊ីឈ្នួលគេមួយខែ150ដុល្លារអ្នកចាំលក់ដីត្រូវមែនឬអ្នកឯងមានដីថាអូខេខ្ញុំស៊ីឈ្នួលគេមួយខែ200ខ្ញុំទៅពាក់គេ10000តែខ្ញុំមានដីមួយដុំនៅពេលដែលខ្ញុំលក់ដីនឹងដាច់ខ្ញុំនឹងដោះបំណុលគេបានអូខេអ្នកមនោដីអ្នកនឹងលក់ដាច់ទាំង COVID នេះក៏អ្នកលក់ដាច់ដែរតែសួរថាខ្លួនអ្នកជឿអត់ក្នុងចិត្តអ្នកអ្នកជឿអត់ថាអ្នកនឹងដោះបានអ្នកជឿអត់ថាដីមួយម្ដុំហ្នឹងអ្នកនឹងលក់បានតែចុះបើអត់មានដីលក់ផងខ្ញុំនៅតែស៊ីឈ្នួលគេនឹងដដែលតែខ្ញុំអត់ព្រមរកអាជីពបន្ថែមដែលអាចធ្វើឲ្យមានបានវាមិនអាចទៅរួចព្រោះលោកនេះមានហេតុនិងផលច្បាប់នៃការសាងហេតុទៅកើតផលតែសាងហេតុដំបូងបំផុតគឺសាងហេតុនៅក្នុងដួងចិត្តរបស់អ្នកសិនអ្នកណាយល់ត្រង់នេះបើសិនដួងចិត្តអ្នកអត់មានព័ត៌មានអស់ហ្នឹងអត់បានជឿអត់មានខ្វល់គ្រាន់តែពាក្យថាចង់អស់បំណុលមួយម៉ាត់វាមិនអាចទៅរួចណាកុំល្មីល្មើមកប៉ុស្តិ៍នេះមិនមែនប៉ុស្តិ៍ល្មីល្មើអ្នកស្ដាប់មួយផ្លេតអុយល្មីល្មើតែអ្នកស្ដាប់អាយុអ្នកនឹងលេងល្មីល្មើព្រោះគ្រប់យ៉ាងមានហេតុនិងផលរបស់វាច្បាប់នៃការសាងហេតុទៅកើតផលតែវាត្រូវចាប់សាងហេតុនៅក្នុងដួងចិត្តរបស់អ្នកសិននាំដួងចិត្តអ្នកទៅសិននាំការជឿរបស់អ្នកទៅសិនទៅគ្រប់យ៉ាងវាបំភ្លឺតាមក្រោយហើយអ្នកនឹងដើរទៅតឹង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 តាមក្រោយណាអ្នកនឹងដើរទៅតាមក្រោយណាអ្នកនឹងដើរទៅតាមក្រោយដែលលឺខ្ញុំនិយាយឲ្យអតីតនៃអនាគតអតីតនៃអនាគតគ្រប់យ៉ាងខ្ញុំមានតួនាទីនាំដួងចិត្តទៅមុននឹងជាហ្វានៃជីវិតរបស់ខ្ញុំនៅពេលដែលដួងចិត្តទៅហើយជឿហើយអូហូគ្រប់យ៉ាងមកបែបផ្លូវបែបពេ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 ប៉ក់ប៉ក់ខ្ញុំទៅរៀន course មួយដែលមានឈ្មោះថា7វេទមន្ត course ហ្នឹងគឺជា course ដែលខ្ញុំជប់ជីវិតគូខ្ញុំបានក្នុងរយៈពេល1ខែខ្ញុំអត់ខ្វល់ទេមិនល្អឥតខ្ចោះសម្រាប់អ្នកណាតែចំពោះខ្ញុំខ្ញុំត្រូវការបែបហ្នឹងអ្នកដឹងអត់ខ្ញុំសាងហេតុនៅក្នុងដួងចិត្តខ្ញុំ1ខែ1ខែ course ហ្នឹងអ្នកណាចង់រកគូទៅរៀន7វេទមន្តអ្នកណាចង់រកគូទៅរៀន7វេទមន្តតម្លៃ promotion ពិសេស discount ជូនយប់នេះ99ដុល្លារឬចង់បានគូថ្មីក្នុងរូបរាងដដែលឬមានប្តីមានប្រពន្ធតែអូហូអត់ពេញចិត្តទេតែខ្ញុំអត់ចង់លេងគាត់ទេព្រោះខ្ញុំអត់បរៀនតែលេងទេចង់ renovate ខ្លួនប្តីថ្មីប្រពន្ធថ្មីទៅរៀន course 7វេទមន្តឲ្យតម្លៃពិសេស99ដុល្លារខ្ញុំនឹងនិយាយរឿងជីវិតរបស់ខ្ញុំនៅពេលដែលខ្ញុំជប់និមិត្តហើយផុសតាមមានក្នុងនេះខ្ញុំមិនអាចនិយាយមុខនេះបានទេតែខ្ញុំនិយាយនៅក្រៅក្នុងដែរក្រោយក្នុង course កំងាត់ course សម្ងាត់